កូនញោមមកសួរទាំងអស់តែប្របាក់រឿងណាបច្ចុប្បន្ននឹងហ្មងទាំងងំតដាច់ចិត្តញ៉ាំហ្នឹងគឺមិនសួរទេហើយម៉ាក់វាទាំងងំតបានធ្វើប្របោឲ្យកូនហើយនឹងចំណាយពេលយូរមែនទែនដល់ពេលកូនអត់ចង់ញ៉ាំទៀតអានឹងចង់សង្ហាចិត្តដែរសម្រាប់កូនយើងចាប់ពី6ខែឡើងទៅគឺគាត់ចាប់ដើមញ៉ាំបបរហើយអញ្ចឹងថ្ងៃនេះខ្ញុំមកចែករំលែកអំពីសកម្មភាពប្រចាំថ្ងៃរបស់ខ្ញុំក្នុងការរៀបចំបបរឲ្យកូនខ្ញុំដោយសារតែការរៀបចំរបស់ខ្ញុំណាធ្វើបបរខ្ញុំមិនមែនថាធ្វើម្ដងឲ្យគាត់ញ៉ាំមួយថ្ងៃធ្វើម្ដងញ៉ាំពីរថ្ងៃអញ្ចឹងដែរអញ្ចឹងណាខ្ញុំបង្ហាញពី process ដែលខ្ញុំរៀបចំបបរហ្នឹងតែខ្ញុំត្រូវធ្វើគេខ្លះប៉ុន្តែមិនមែនបង្ហាញពីរបៀបធ្វើបបរទេណាបើសិនជាចង់បានរបៀបធ្វើបបរចាំបង្ហាញនៅវីដេអូក្រោយទៀតបន្ទាប់ពីបបរឆ្អិនហើយយកវាមកកន្លុកហើយយកមកដាក់នៅក្នុងប្រអប់មួយមួយដើម្បីត្រៀមដាក់ទៅក្នុងទូទឹកកកយើងរៀបចំចាក់ចូលហើយហើយទៅវាបាត់ក្តៅហើយយើងចាប់ផ្ដើមបិទកម្របហើយយើងយកទៅដាក់ក្នុងទូទឹកកកឥឡូវនេះម៉ោងថ្ងៃត្រង់ដល់ម៉ោងបាយទីរ៉ៃជាជាតាមកពីគេងខ្ញុំរៀបចំបញ្ចុកហើយកូនលើម៉ោង 7:00 ហើយតាមរៀបចំឥឡូវខ្ញុំទៅយកបបរដែលខ្ញុំដាក់ទូទឹកកកពីផឹកណាយកមកឲ្យកូនញ៉ាំដោយសារតែបបរដាក់ទូទឹកកកគឺតិចឯងអញ្ចឹងខ្ញុំដើម្បីមុនបញ្ចុកកូនគឺខ្ញុំត្រូវទៅដាក់នៅ microwave ដើម្បីឲ្យរៀងក្តៅក្តៅវិញសិនហើយរៀងចុះតិចល្មមខ្ញុំចាប់បានបញ្ចុកគាត់ពេលដែលខ្ញុំបញ្ចុកបបរសាច់ការនឹងខ្ញុំត្រូវបញ្ចុកទឹកគាត់បដាបដាដែរចឹងខ្ញុំត្រូវដាក់ទឹកធៀមដូចគ្នាដើម្បីការពារប្រឡាក់គឺខ្ញុំពាក់អាវការពារនឹងឲ្យគាត់ចឹងណាព្រោះឲ្យទឹកគាត់ញ៉ាំបបរហើយឬក៏មានទឹកអីចឹងគាត់នឹងបរហូរមកហើយបើអត់ដាក់ទេគឺប្រឡាក់ពេញខ្លួនទាំងអស់នឹងដោយអ្នកទាំងអស់គ្នាឃើញអញ្ចឹងចង់បញ្ចុកបបរមិនដាក់ទៅហាមាត់ហាមាត់ទេណានៅប្រកែកតវ៉ាយើងសិនហើយទៅតរទាបានមើលវត្តមានវត្តអីទៅបានព្រមហាមាត់ញ៉ាំតែអញ្ចឹងគឺមិនព្រមទេណាញញាពេញនឹងមកអ៊ីឈីអ៊ីឈី I'm satisfied friend អេលកងលេខ្វាឈៀងមកតទេអញ្ចឹងញាក់ដែរI'm 35 freak ទៅលកង10 day of it អូខ្លាចបងមើលចេះដល់
ចឹងសម្រាប់រយៈពេលបញ្ចុកកូនណាអាចថាពី20នាទីទៅកន្លះម៉ោងតាមយូរតាមលឿនតាមល្បឿននៃការហាមាត់លេបរបស់គាត់នឹងលឿនប៉ុណ្ណាអញ្ចឹងទៅឥឡូវបញ្ចុកអស់ហើយបញ្ចុកអស់ខ្ញុំត្រូវជូតមុខជូតអីគាត់ណាតែសិកាអសូរជួយចិត្តឲ្យយើងប៉ះមុខគាត់ទេអញ្ចឹងអាកសែងសើមនោះបន្ទាប់ជូតមុខហើយខ្ញុំមកជូតនៅតុនឹងដើម្បីសម្អាតបដោយទៅហើយក៏រៀបចំលុបមុខសិកាឲ្យដាក់គាត់មកកន្លែងសិនមកខ្ញុំទៅញ៉ាំបាយតាមក្រោយយ៉ាយ៉ាយ៉ាញ៉ាំបាយហើយហើយញ៉ាំបាយហើយកូនញ៉ាំបាយហើយណា